ពិតជាសាហាវម្លេះតាអើយវាយក្មេងប្រុសនឹងដុំថ្មចាប់បោកក្មេងស្រីលើថ្មបីក្បាលខេតសៀមរាបក្មេងប្រុសស្រីពីរនាក់កំពុងដើរតាមផ្លូវសុកសុកស្រាប់តែត្រូវបរោះចំណាស់ចិត្តកំណាចម្នាក់បានស្ទុះទៅចាប់បោកទប់នឹងថ្មចិញ្ចើមផ្លូវរួចទាញដុំថ្មវាយថែមបណ្ដាលឲ្យក្មេងស្រីរងរបួសផងលលាចំណែកក្មេងប្រុសរងរបួសដើមទ្រូងយ៉ាងធ្ងន់ត្រូវបញ្ជូនទៅសង្គ្រោះបន្ទាន់ទាំងពីរនាក់ចំណែកជនដៃដល់ត្រូវបានសមត្ថកិច្ចចាប់វាយខ្នោះនាំយកទៅចាត់ការតាមផ្លូវច្បាប់ហើយករណីហឹង្សានេះបានកើតឡើងកាលពីវេលាម៉ោង6ព្រឹកថ្ងៃទី12ខែកញ្ញាឆ្នាំ2023នៅត្រង់ចំណុចដីឡូមួយកន្លែងដែលស្ថិតនៅក្នុងតំបន់អភិវឌ្ឍរុនត្អែកដែលស្ថិតនៅក្នុងភូមិតនីភូមិធម្មជាតិឃុំរុនត្អែកស្រុកបន្ទាយស្រីជនសង្ស័យដែលត្រូវសមត្ថកិច្ចចាប់ឃាត់ខ្លួនមានឈ្មោះសម៉ាប់ហៅលួយរៀបភេទប្រុសអាយុ50ឆ្នាំមុខរបរមិនពិតប្រកបនឹងមានទីលំនៅក្នុងភូមិកើតហេតុខាងលើចំណែកឯក្មេងប្រុសស្រីរងគ្រោះទាំងពីរនាក់ទី1មានឈ្មោះលឿមកញ្ញាភេទស្រីអាយុ8ឆ្នាំទី2មានឈ្មោះហៃរដ្ឋាភេទប្រុសអាយុ16ឆ្នាំមុខរបរជាសិស្សក្មេងប្រុសស្រីរងគ្រោះទាំងពីរនាក់មានទីលំនៅក្នុងតំបន់អភិវឌ្ឍរុនត្អែកភូមិតនីភូមិធម្មជាតិឃុំរុនត្អែកស្រុកបន្ទាយស្រីជាមួយគ្នាហើយបតាមប្រពន្ធពីសមត្ថកិច្ចបានប្រាប់បណ្ដឹងថាដោយនៅមុនពេលកើតហេតុនៅវេលាម៉ោង6ព្រឹកថ្ងៃទី12ខែកញ្ញាឆ្នាំ2023គេឃើញក្មេងប្រុសស្រីរងគ្រោះទាំងពីរនាក់ខាងលើកំពុងដើរនៅតាមផ្លូវសុកសុកស្រាប់តែមកដល់ត្រង់ចំណុចកើតហេតុខាងលើលេចមុខជនសង្ស័យដែលមានឈ្មោះសមាប់ហៅលួយរៀបបានស្ទុះចេញមកចាប់ក្មេងស្រីរងគ្រោះដែលមានឈ្មោះលឿមកញ្ញាបោកផ្ទប់នឹងថ្មនៅលើចិញ្ចើមផ្លូវបណ្ដាលឲ្យផុងលលាក្បាលរងរបួសយ៉ាងធ្ងន់បន្ទាប់មកជនកំណាចនេះបានយកដុំថ្មវាយទៅលើក្មេងប្រុសរងគ្រោះដែលមានឈ្មោះហៃរដ្ឋាចំនួន3ដុំថ្មត្រូវចំដើមទ្រូងចំហៀងខាងឆ្វេងបណ្ដាលឲ្យរងរបួសធ្ងន់ទាំងពីរនាក់តែម្ដងក្រោយពេលកាត់ហែកក្មេងប្រុសរងគ្រោះដែលមានឈ្មោះហៃរដ្ឋាត្រូវបានក្រុមគ្រូសាដឹកបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបចំណែកក្មេងស្រីរងគ្រោះដែលមានឈ្មោះលឿមកញ្ញាត្រូវបានដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យគុណធបុប្ផាខេត្តសៀមរាបដោយឡែកជនសង្ស័យត្រូវបានសមត្ថកិច្ចជំនាញសហការជាមួយនឹងកម្លាំងមូលដ្ឋានចុះស្រាវជ្រាវនិងឃាត់ខ្លួនបានភ្លាមៗនាំយកទៅសាកសួរតាមផ្លូវច្បាប់ហើយនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យដែលមានឈ្មោះសម៉ាប់ហៅលួយរៀមបានឆ្លើយសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពចាប់បោកក្មេងស្រីនិងថ្មចិញ្ចើមផ្លូវព្រមទាំងយកដុំថ្មវាយលើក្មេងប្រុសម្នាក់បណ្ដាលឲ្យរងរបួសធ្ងន់ទាំងពីរនាក់ពិតប្រាកដមែនជនសង្ស័យខាងលើត្រូវបានសមត្ថកិច្ចជំនាញរៀបចំកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់